ลายยิ่งนึกให้ตัดสลับคล้ายจ้าโอนคล้ายนี่โอนคล้ายอ๋อโอนนี่ก็ตุยคล้ายนี่คือไอ้นั่งได้ซาลุยต้องเป็นเมียนสำเร็จสำเร็จนั่งคือมันสำเร็จดำมวยได้คือสำเร็จปลาปลาดกการรับปลาปลาดกเนี้ยคือได้สับเปล่าเลยได้สับไทยนี่คลายยิ่งซื้อบานด้ประมาณบุญคือความสำเร็จนี่คือมันบานประมาณคนต่อความที่สำเร็จนี่ជំរាបសួរលោកអ្នកនាងជាទីមេត្រីគណៈពេលនេះនាងខ្ញុំវាយវតីនឹងក្រុមការងារសាព័ត៌មានយុវវ័យ21សូមគោរពនាំអារម្មណ៍លោកអ្នកមកជួបជាមួយនឹងឯកឧត្តមសឹមសារៈនិងលោកជំទាវជាងយ៉ារិនដែលលោកទាំងពីរគឺជាអតីតមន្ត្រីជាន់ខ្ពស់នៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយលោកទាំងពីរគឺត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិស្គាល់ជាច្រើនតាមរយៈស្នាដៃនៃការធ្វើឲ្យខ្លែងឯកខ្មែររស់ឡើងវិញចាកុំឲ្យខាត់ទៅយូរសូមលោកអ្នកនាងអញ្ជើញជួបជាមួយនឹងឯកឧត្តមនិងលោកជំទាវដូចតទៅចាសូមជម្រាបសួរអ្នកមីងនិងលោកពូចាអឺជាបឋមនេះនាងខ្ញុំនិងក្រុមការងារសូមឲ្យលោកពូជួយបង្ហាញអំពីប្រវត្តិខ្លះខ្លះដើម្បីឲ្យទស្សនិកជនយើងបានដឹងផងចាសូមគោរពអញ្ជើញលោកពូបាទខ្ញុំឈ្មោះសឹមតរៈហើយប្រពន្ធខ្ញុំភរិយាខ្ញុំឈ្មោះជាងយ៉ារិនខ្ញុំកើតនៅភូមិក្រូចសើចឃុំហាន់ជ័យស្រុកកំពង់សៀមខេត្តកំពង់ចាមខ្ញុំបានរៀននៅតាផ្លាស់ទីលំនៅទៅនៅភូមិជើងខាលត្រកួងភ្មុំខេត្តកំពង់ចាមហើយបានរៀននៅអនុវិទ្យាល័យសួងខ្ញុំបានប្រហោះខ្លែងនឹងគឺតាំងពីកូនក្មេងនៅអាយុ9ឆ្នាំព្រោះទៅត្រកួងខាលនឹងមានតាម្នាក់គាត់ធ្វើខ្លែងប្រហោះចា៎ហើយខ្ញុំទៅរៀននៅទីនោះពីឪពុកម្ដាយដែលឪពុកខ្ញុំគាត់ផ្លាស់ទីលំនៅទៅនៅជើងខាលដើម្បីរកការធ្វើនៅម្ដងចំការកស៊ូជប់ចា៎តែគាត់ទៅរកអត់បានទេគេគុតគ្នាទៅរកបានតែគាត់ជាជាផ្ទះហើយខ្ញុំក៏រៀននៅអនុវិទ្យាល័យសួងរហូតជាប់ diploma រហូតជាប់បាក់អងហើយបានមករៀននៅវិទ្យាល័យកំពង់ចាមតែមួយឆ្នាំទេគឺជាប់បាក់ឌឺហើយនៅឆ្នាំ67ហ្នឹងគឺខ្ញុំបានប្រឡងជាប់គ្រូនៅកំពង់កទួតជាប់ជាគ្រូហ្នឹងហើយចេញទៅគឺខ្ញុំទៅខេត្តក្រចេះហើយនៅឆ្នាំអត់បានរៀននៅសាកលវិទ្យាល័យទេដែលសារតែអត់ហើយមានទៅបង្រៀននៅទីនោះហើយដល់ឆ្នាំ70បានមានបញ្ហានៅត្រកខ្មែរនឹងទៅបានខ្ញុំរត់ពីខេត្តកោះចេះមកនៅភ្នំពេញទៅបានចូលរៀននៅសាកលវិទ្យាល័យភ្នំពេញហ្នឹងចា៎ខ្ញុំបានជាប់លីសងឆ្នាំ74សុទ្ធទោសដោយសារចាស់ទៅប្របាក់យាយទៅបកបាយទេឥឡូវជាជាប់មាត់ហើយខូចទៅជាខូចអីទៅទៅច្បាស់ខ្ញុំបោះខ្លាយនឹងតាំងពីអាយុ9ឆ្នាំចានៅកូម៉ាតូចតូចនៅភូមិជើងខាលចាត្រករបស់នាងទៀងនៅខាងទុំទៀងហ្នឹងរហូតមកថាការបង្ហោះខ្លាយនឹងគឺតារដូវរំហើយធ្លាក់ខ្យល់ពីជើងមកគឺខ្មែរយើងបង្ហោះខ្លាយណាហើយជា2 3ខែពីខែ11ឬ12 1 2 3តែប៉ុណ្្នឹងទេក្នុងរដូវរំហើយនឹងខ្យល់ធ្លាក់ខ្យល់ពីទិសឥសានចាហើយកាលណាយើងខែភ្លៀងរដូវវស្សាគឺមិនបានបង្ហោះទេអញ្ចឹងហេតុអីបានជាខ្មែរយើងគាត់និយមចូលចិត្តបង្ហោះខ្លាយអញ្ចឹងអែដល់ការនិយមបង្ហោះខ្លាយនឹងខ្ញុំមិនដឹងច្បាស់ទេប៉ុន្តែកន្លងមកគឺចាស់ចាស់
คือปีแค่ดับมวยแค่ดับปีนั้นบางฮานท่าเรายื่นตุ่มหาวจ้าบางการตุ่มดับโมนั้นคือเธอบนอมตู้รอยบนอมตู้มวยคายเต้เต้บานยื่นบอกหอกไหลจ้าที่จีจุนบอกหอกไหลหายเตียงอ่ะจ้าชนำนาโดยชนำนาเองจังไอ้ดอมแตะตรงแต่นังนังเชียร์คลายทอมดาจ้ะแตะตรงแต่นังคลายไอ้เป็นตาคลายไอ้นังมีสาระสำคัญแบบนาได้นักนงสังคมขมายเยอะนังไอ้ดอมคลายไอ้นังมีสาระสำคัญนั่นคือมนุษย์ชูชูมคดีตามหอกคลายคลายคนนี้นะคือมนุษย์อาจจะชูคนนี้ได้ขมายเยอะก็ตาการบังหอกคลายอย่างเขาก็บุญปรามเนี่ยนะคลายงวยไอ้นงมาภูมินั่งมีบุญปรามคลายเด้อมันนั่นคือจิตการทำกีเคลียมวยกาเบาเชื่อยุบเบาหายคือประหักคลายเนี่ยมาบางยังว่าไปแต่ละปีสมัยปีโบราณนั่งจังคลายไอ้นั่งเบียนดำไหลเชียร์ว่าปะทัวขมายหรือก็โดยก็โดยเชียร์ดำไหลอย่าตัดสัญญาณเชียร์ขมายยังระเบียบยังไม่ได้ไอ้ดอนคลายไอ้ดึกเชียร์บอลจะเรียบจังคือជាពិធីបុណ្យមួយរបស់ព្រះមហាក្សត្ររបស់យើងចា៎បុណ្យក្នុងព្រះរាជពិធីទ្វារទូកមាសហើយកាលណាក្រោយបុណ្យអុំទូកមួយខែគាត់គឺការបង្ហោះខ្លែងចាប់ដើមឡើងចា៎អញ្ចឹងខោះខ្លែងគឺដំណើរគឺនាំបង្ហោះគឺព្រះមហាក្សត្ររបស់យើងមិនមែនជាប្រជាជនធម្មតាប៉ុន្តែដល់ព្រះមហាក្សត្របង្ហោះហើយគឺពិធីជួននៅតាមភូមិនឹងគឺបង្ហោះគ្រប់គ្នាក្នុងប្រវត្តិរបស់យើងគឺក្នុងវិធីទ្វាទូសមាសចា៎បានដីថាក្នុងមួយឆ្នាំនោះគឺមានបុណ្យ12ចា៎12បុណ្យណាក្នុងមួយឆ្នាំនោះក្នុងមួយឆ្នាំមាន12ខែមួយខែមានបុណ្យធំ1បុណ្យធំ1ហើយក្នុងពិធីបុណ្យនោះបុណ្យបង្ហោះខ្លែងនឹងគឺជាបុណ្យទី1ប្រចាំឆ្នាំចា៎យើងផោះខ្លែងប្រចាំឆ្នាំគឺបុណ្យទី1ចាតកតងតនឹងលក្ខណៈពិសេសរបស់ខ្លែងឯកខ្មែរតើលក្ខណៈពិសេសរបស់ខ្លែងឯកខ្មែរហ្នឹងវាខុសពីប្រទេសដទៃហ្នឹងរបៀបយ៉ាងម៉េចដែរអាដាមខុសពីប្រទេសដទៃដោយសារលក្ខណៈឯកចាឯករបស់យើងនេះជាឯកឯកហ្នឹងវាអស្ចារ្យទៅលើអ្នកបង្ហោះខ្លែងចេះធ្វើប្រណចេះធ្វើនោះមានលឺដល់6 7សំឡេងហើយអ្នកមិនចេះធ្វើបានតែ2សំឡេងលក្ខណៈពិសេសហ្នឹងគឺត្រង់តែសំឡេងផ្លាស់ដូរគ្នាគ្មានទេលើសកលលោកអូចឹងបន្ទាប់មកនៅចិត្តយើងហ្នឹងគឺថាមានប្រទេសយួនប្រទេសយួនហ្នឹងគឺខ្លែងខ្លុយគេធ្វើដាក់ខ្លុយជាប់នឹងខ្លែងហ្នឹងដល់ខ្មែរយើងឯកឯកហ្នឹងបើបកប្រែជាខ្មែរឯកហ្នឹងពាក្យអដែងបាលីចាបកប្រែជាខ្មែរថា1ចាថា1បានក្តីខ្លែងឯកហ្នឹងខ្លែងលេខ1ហ្មងចាអាដាមហើយជាពិសេសតាមពិតហ្នឹងគឺលេខ1មែនក្នុងកលលោកគ្មានណាចេះធ្វើឯកដែលមានទំលេងច្រើនដូចយើងនេះមានខ្មែរយើងមួយគាត់ចំណាយនៅប្រជិតយើងនេះមានខ្លែងប្រពៃណីគឺមានតែទ្វីបអាស៊ីហ្នឹងទេនៅទ្វីបអឺរ៉ុបអត់មានខ្លែងប្រពៃណីទេនៅទ្វីបអាស៊ីហ្នឹងឲ្យខ្លែងដែលកើតខ្លែងរបស់ជឿហ្នឹងកើតតាំងពីមុនសតវត្សទី1 400ឆ្នាំចា៎ខ្លែងឯងណាចា៎មុនសតវត្សទី1 400ឆ្នាំហើយប៉ុន្តែនៅលេខដែលខ្លាំងជាងគេគឺពិធីបុណ្យទ្វារទូស្មៀគឺសម័យព្រះមហាក្សត្ររបស់យើងគឺព្រះបាទអង្គឌួងចា៎នឹងគឺលោកធ្វើរាល់ឆ្នាំកាលណាធ្វើហើយក្រោយពីបុណ្យអុំទូកនោះគឺជាពិធីបង្ហោះខ្លែងចា៎ការបង្ហោះខ្លែងនោះគឺសំខាន់នោះគឺពេលដែលយើងច្រូតកាត់អីរួចនោះប្រជាជនសប្បាយនោះគឺបង្ហោះខ្លែងគ្រប់គ្នាគឺបញ្ជាក់ថាប្រទេសរបស់យើងគឺមានត្រូវអង្គរឲ្យគ្រប់គ្រាន់ហើយនឹងគឺការបង្ហោះខ្លែងអញ្ចឹងហើយបានជាខ្លែងនឹងនៅក្នុងពិធីបុណ្យទឿទ្វាទូសមាសនឹងគឺថាជាពិធីមួយនៅក្នុងវប្បធម៌របស់យើងចា
จ้าอะไรนั้นยืมบัตรตั้งแต่ได้ประบาดองดูโลกสาวตีมาปวดตั้งชกเธอคลายเจียไปทีทีตัวสมีได้ปัญตาเป็นที่ชวนในแต่เธอรอดชนามจังจ้าจังแต่ต้องแต่นั่งดำไหลระบาดคลายไอ้ดำเนียนดำไหลปุ่งปวนจังนั่งแหลกหนักปิดใส่นั่งตาดำกระทาคลายไอ้ขมายเยอะนั่งไอ้นั่งไอ้นั่งดั่งโจจีสมบัติไปแตะกับพรที่พบโลกบานได้เต้ไอ้ดำปัญหานี้ขนาดคือมันดังได้อะไรแต่เลยดังใส่อุนิสโกยัยประรังแต่เลยอุนิสโกจ้าเปออุนิสโกគេឲ្យប៉ុន្តែយើងមានកម្រងថានឹងសុំខាងអ៊ុនស្កូនោះដាក់ជាបតិកវ័នអរូបីនៃសកលលោកណាចាអាចនពួកជាខ្លែងនឹងកណាជាបតិកភ័ណ្ឌអរូបីមិនមែនបតិកភ័ណ្ឌរូបីទេចាគឺយើងមានកម្រងប៉ុន្តែឥឡូវនេះខ្ញុំចូលនិព្វានទៅវាជាង10ឆ្នាំហើយมันดังยังไม่ได้คือมันตักดังเอปนะจ้ะឥឡូវនឹងគឺតបាតបាបធររបស់យើងទាំងរូបិយនិងអរូបិយនឹងចូលក្នុងប្រទេសកភ័ណ្ឌពិភពលោកនឹងបានច្រើនដែរពិភពលោកខាងរូបិយនិងពិភពលោកខាងអរូបិយចា៎អញ្ចឹងនៅថ្ងៃអនាគតអាដាមចង់ឃើញថាខ្លែងខ្មែរខ្លែងឯខ្មែរហ្នឹងនឹងអាចត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភ័ណ្ឌពិភពលោកដែរអាដាមខ្ញុំសប្បាយរីករាយណាស់ថានៅក្នុងអណាអូនីស្កូនឹងដាក់ខ្លែងយើងជាតំបន់បតិកភណ្ឌអរូបីពិភពលោកនេះគឺថារងចាំជាតរងចាំអ្នកប្រខ្លែងព្រោះការធ្វើខ្លែងនឹងគឺដល់ឆ្នាំ94ចាជាលើកទី1របស់ប្រទេសកម្ពុជាយើងក្រោយពីខ្មែរក្រហមបានទម្លាប់ទៅនឹងបានសម្រាប់ប្រជាជនអស់រាប់លានអ្នកសម្បត្តិវប្បធម៌ក៏អស់នៅសត្វភាសាហើយភាសានោះមកដល់សពថ្ងៃនេះនិយាយទៅពីទៅពីមិនដូចជាភាសារបស់យើងត្រឹមត្រូវទេបាទអញ្ចឹងគឺយើងស្លាប់ទាំងជីវិតមនុស្សស្លាប់ទាំងវប្បធម៌ចា៎ហើយការរស់ឡើងវិញរបស់ខ្លែងគឺខ្ញុំផ្ទាល់ហ្មងបានធ្វើនៅឆ្នាំ94មហោស្រពលើកទី1ជាមហោស្រពជាតិចា៎ហើយដល់ឆ្នាំលើកទី2គឺធ្វើនៅឆ្នាំ96លើកទី3គឺឆ្នាំ99ហើយឆ្នាំ2000ខ្ញុំក៏បានធ្វើជាអគ្គនាយករដ្ឋបាលនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏ឡើងមកលើទៅខាងនាយកដ្ឋានអភិវឌ្ឍវប្បធម៌គេធ្វើរាល់តែឆ្នាំហើយខ្លែងឯកហ្នឹងយើងបានទៅប្រទេសបារាំងនៅឆ្នាំ94អញ្ចឹងគិតមកដល់សប្តាហ៍ថ្ងៃហ្នឹងតើអាយអាដាមនិងលោកជំទាវហ្នឹងបាននាំខ្លែងឯកហ្នឹងទៅដល់ប្រមាណប្រទេសដែរណាទៅច្រើនប្រទេសដូចខ្ញុំបានជម្រាបនឹងនៅចាអាស៊ីហ្នឹងគឺលើកលែងតែប្រទេសអារ៉ាប់ទេចាអាស៊ីលើកលែងនៅអាស៊ីហ្នឹងចាហើយនៅអាស៊ីហ្នឹងអាស៊ីអាគ្នេយ៍លើកលែង3ប្រទេសគឺលាវហើយនិងហ្វីលីពីនហើយនឹងភូមាដែលសាតគេមិនដាច់ធ្វើក្រៅពីនោះយើងទៅរាល់តែឆ្នាំចានៅអាទីអាគ្នេយ៍ហ្នឹងហើយនៅអាទីទាំងមូលហ្នឹងទៅឥណ្ឌារាល់ឆ្នាំចិនរាល់ឆ្នាំមួយឆ្នាំទី3ដងទៅកូរ៉េខាងត្បូងទៅប្រទេសជប៉ុនចានោះគឺនៅទ្វីបអាស៊ីហើយទ្វីបអឺរ៉ុបហ្នឹងគឺនៅអ៊ីតាលីនៅអង់គ្លេសនៅបារាំងបារាំងនិងអ៊ីតាលីនឹងទៅច្រើនជាងគេអង់គ្លេសទៅតិចជាងគេទេប៉ុន្តែយើងបានទៅអង់គ្លេសតែប៉ុណ្្នឹងដែរគឺថាក្នុងអាស៊ីច្រើនប្រទេសនៅអឺរ៉ុបតែ3ប្រទេសទេចាអញ្ចឹងលោកជំទាវនិងអាដាមពេលអញ្ជើញទៅទៅរួមគ្នាតែម្ដងទៅតែ2នាក់តែ2នាក់ចាហើយក៏មានអ្នកដែលធ្វើខ្លែងជាអ្នកឆ្នើមចាំនៅក្នុងប្រទេសយើងហ្នឹងគឺចាំយើងដឹកនាំទៅដែរដើម្បីទៅបង្ហាញអំពីរបៀបធ្វើខ្លែងនិងបង្ហាញអំពីស្នាដៃចា៎ដល់ប្រណិតរបស់គេក្នុងការធ្វើខ្លែងឯកពិសេសគឺធ្វើខ្លែងឯកចា៎ជាពិសេសគឺសំឡេងខ្លែងឯកដែលធ្វើឲ្យគេចាប់អារម្មណ៍សំខាន់នៅប្រទេសអ៊ីតាលីគេនាំអ្នកកសែតនិងអ្នកទូទាស់មកថតហើយសំឡេងឯកយើងបង្ហោះម្ដងមួយគូអញ្ចឹងទៅគេកោតសរសើរហើយគេមិនដាច់លឺសំឡេងខ្លែងឯកអញ្ចឹងទៅ
គេថតដាក់ទូទូហើយគេសរសើរហើយចឹងហើយបានជាគេចេះតែបន្តការអញ្ជើញជារៀងរាល់ឆ្នាំជាបន្តបន្តមកទៀតចាហើយក៏ពេលហ្នឹងខ្លែងយើងក៏កាន់តែល្បីសុខសាយរួមផ្សំនឹងការយើងមានសិភើខ្លែងដែលយើងបានសរសេរផងយើងមាននឹងបានជូនទៅគេខ្លះហើយយើងក៏ធ្វើជាលក្ខណៈដូចថាយើងដាក់លក់នៅកន្លែងឯគេបង្ហាញហ្នឹងចាគេមានកន្លែងសម្រាប់លក់របស់របរដូចជាខ្លែងដូចជាសិភើអីចឹងណាចាក៏បានសព្វសាយតាមរយៈនឹងខែទៀតចាចាមានទីចានៅអន្តរជាតិហ្នឹងគឺយើងធ្វើធំណាស់ចាប្រទេសមកយើងគឺនៅប្រទេសបារាំងឆ្នាំ2018យើងធ្វើធំមានសិល្បៈអីទៅលេងចា៎បាទខ្មែរយើងទៅពីស្រុកខ្មែរទៅអ្នកសិល្បៈ6នាក់ការអ្នកបង្ហោះខ្លែង6នាក់12នាក់ហើយបើយើងនៅស្រុកបារាំងបូកជាមួយយើងទៅវាជាង80នាក់ចា៎ត្រជ្រើនៅទីក្រុងជេប៉ុណ្ណានៅប្រទេសបារាំងឆ្នាំ2018ហ្នឹងគឺយើងធ្វើធំដល់យើងមិនផ្សាយតែខ្លែងទេគឺយើងផ្សាយដល់សិល្បៈរបស់យើងទៀតចា៎សិល្បៈប្រពៃណីសិល្បៈអាគេបុរាណដែលនិយមគេនិយមជឿជាងគេនឹងរហូតដល់ប្រជាជននៅអឺរ៉ុបហ្នឹងគេຕົມទៀនទីឲ្យយើងបង្ហាញទៀតទៅតើចាអញ្ចឹងសិល្បៈហ្នឹងដូចជាអីដែរអាដាមសិល្បៈចាសិល្បៈយើងគឺការយើងយកទៅទី1គឺឆៃយ៉ាំអូឆៃយ៉ាំទី2ហ្នឹងគឺរបាំកងោចាហើយទី3ហ្នឹងគឺរបាំទន្សោងរបាំទន្សោងហើយរបាំអីទៀតខ្ញុំភ្លេចជាតារបីជាងគេនេះគឺរបាំឆៃយ៉ាំអូឆៃយ៉ាំតែដោយសារពីស្រុកខ្មែរទៅទៅ6អ្នកឯងអ្នកសិល្បៈហ្នឹងចាកម្រិតដោយសារខាងគណៈកម្មការនៅជេបហ្នឹងគេដូចថាគេកម្រិតឲ្យតែប៉ុណ្ណឹងអញ្ចឹងទៅបើយើងយកទៅច្រើនអាហ្នឹងគេចេញសហុយសបាចហុយនៃការស្នាក់នៅឲ្យហូបចុកឯហ្នឹងត្រូវយើងចាញ់ទាំងអស់ខ្លួនឯងអញ្ចឹងគេចាញ់ឲ្យតែ6អ្នកបើយើងយកទៅលើសហ្នឹងវាល្អមកចាយ៉ាំយើងធ្វើទាំងអស់គឺ12អ្នកណោះអញ្ចឹងនិយាយទៅតែ6អ្នកគាត់សំដាយបានណាល្អហើយគេកោតសរសើរវិទ្យាជនបារាំងគេចូលចិត្តមើលអូរបាំដែលយើងនឹងគឺស្បែកធំដែលគេកំណត់ឲ្យយើងថាស្បែកធំនឹងជាចូលជាសម្បត្តិនៃបតិកភណ្ឌអរូបីនៃមនុស្សជាតិណាណារបាំស្បែកធំហ្នឹងគឺយើងគេល្បីថានឹងល្អអញ្ចឹងគេឲ្យយើងទៅសំដាយនឹងសំខាន់ហើយគេធ្វើជាលក្ខណៈថាគឺជាការសម្ដែងកន្លែងរោងមហោស្រពហ្នឹងឲ្យយើងតែលក្ខណៈមើលថាវានៅកន្លែងទីលានសហខ្លែងណាគេធ្វើជាតង់ណាចាតង់អញ្ចឹងទៅគេធ្វើធំឲ្យយើងយើងទៅគេបិទបាំងឲ្យយើងដើម្បីយើងបានសម្ដែងហើយជាជនបារាំងទៅអង្គុយមើលគ្មានកៅអីគ្មានអីទេគឺគាត់ចូលទៅគាត់ចង់មើលគឺអង្គុយនៅលើស្មៅនឹងកំងតែនៅក្នុងរោងចាអញ្ចឹងគាត់ចង់មើលដើម្បីសម្ដែងទៅពីព្រោះថាអារបាំសម្បោស្បែកធំនេះវាត្រូវការលង្ហិតអូចាអញ្ចឹងទៅអញ្ចឹងគាត់ធ្វើនៅកណ្ដាលវាអត់បានគឺគាត់ធ្វើនៅក្នុងរូងចាគាត់ធ្វើនៅក្នុងរូងយើងសម្ដែងពេលថ្ងៃវាត្រូវបិទបាំងទាំងអស់វាពិបាកដែរវាអត់ទៅឃើញសម្អល់ស្អាតណាចាតែគាត់ថាវាគ្រាន់បាជាងនឹងមិនងំសម្ដាបានគឺគាត់បានសម្ដែងប្រាគេឆ្ងល់ចាកូនក្មេងទាំងជាជនវ័យកណ្ដាលទាំងចាស់ជាពិសេសចាស់គាត់ជិះជិតមើលគាត់ទៅអង្គុយចាំយើងមានសម្ដែងរៀងរាល់ថ្ងៃ10ថ្ងៃនឹងរយៈពេល10ថ្ងៃណាចាអញ្ចឹងសុំត្រឡប់មកវិញថាពេលយើងទៅប្រហោះម្ដងហ្នឹងយើងចំណាយពេលប្រហែលដែរលោកជំទាវហើយនឹងពេលដែលចូលមហោស្រពនៅស្រុកគេហ្នឹងតើភាគច្រើនខ្លែងពីគេហ្នឹងមានមកប្រហែលប្រទេសហើយចំនួនអ្នកចូលរួមហ្នឹងប្រហែលជាប្រហែលអីចឹងដែរនៅក្នុងស្រុកបារាំងខ្ទង់ប្រហែលជាខ្ញុំភ្លេចថាជាខ្ទង់40ប្រទេស40ប្រទេសចា៎ហើយអ្នកចូលរួមហ្នឹងតាដាក់គេមកហ្នឹងគឺចេញលុយសម្បត្តិខ្លួនគេហ្នឹងទួងរាប់រយអ្នក100ជាងអ្នក120 130អញ្ចឹងទៅហើយដោយឡែកខ្មែរយើងឆ្នាំ2018ហ្នឹងគឺយើងខ្មែរដែលទៅបង្ហោះខ្លែងនឹងទៅសម្ដែងសិល្បៈហ្នឹងមានតែ12អ្នកទេហើយរហូតដល់ខ្មែរយើងដែលនៅត្រុកបារាំងហ្នឹងបានមកចូលរួមចាចូលរួមតបដែងចូលរួមលេងរបាំជាមួយយើងហ្នឹងបូកទាំងអស់ទៅទួង80ផ្លែអ្នកចាបើអញ្ចឹងវាមិនដែលមានប្រទេសណា
มียนเชิญจังเก้มันเชิญนั่งจังมันได้ยมออกคนเนี่ยคลายนั่งอดก็อาเก้ถ้าเก้มาช่วยเลี้ยงทางคณะกรรมการมุ่งเยียดต้องตัวต้องออกอาจจะมาผู้กี่มาคือจีลานุ่นกี่มาเนาะคือเนี่ยบอกคลายจังเพื่อไอ้วัปปะทอร์บอกยืนใบซอกทรายในทีรบนุ่งเยียอ๋อจ้าจังกี้ดอกปลาตับเนี่ยมันได้มีประเทศนามินเจริญจังดิคือแต่มีแต่ยืงไอ้ดัชนีไทยบัตรเกอเอายืงหลับปีเนี่ยแต่มีตรกมาดมเอ็นปันตาหมายยืงแต่ในตรกประหารนั่นกี้มาโจรูปแบบตามยืนเสียทั้งไงในบางหอสับคอยนั่งทั้งไงบางแต่งหายก็บุญพอมาได้ในบารังคือกี้เถิดบางหายบุญกี้หาจูหาเจตรานั่นนะจ้าปาราบปารังหายตาปาราบนั่นจ้าจ้าคือดังไฮกบุญนั่นคือเกย์ดังไฮครบประเทศมหาโจรวมสายสัปเทศกิตรอัยกระดาประทูนั่นเสียแปะเชียกระไปในระบบปฏิมวลบุญบอกล้วนใช่ให้นางเงินการคล้ายหรือประตูเชียร์ระบอกล้วนใช่ยังเกย์บังเกย์ดาชูหายตรานั่นคือขนมอยากไปไปงานตัดไปปรักใช่จับดาวยังแต่บุญปรักนั่นคือเกย์ดาชูหายตราละโหดขนมกรองนั่งนำไปบังไฮปีจีจุดนั้นขนมไอศกรีมทำมหาสัพพลายนั่นจับดาวบังพอหายพอเยื่อทอมด้าคือเคยอยากไปดอกทั้งไงจ้าในบารังนะอยากไปดอกไทยคืออามินเลิกเต้ดอกดอกไทยคือดอกไทยจ้าพี่อยากติดสัปดาห์ที่มุ้ยติดนั่งคือมีไงใส่เงาติดดอกโจสัปดาห์ที่ปีใส่ติดกิ๊บคือจอบมองไงจ้างคือตลอดมาวิ่งเนี่ยนาจังนั่งนั่งคือเชียร์เพื่อการบอกคนไอ้จ้าบนเนี่ยนาจังในไทม์ที่นั้นให้เบอร์เนี่ยลำมันเลิกเต้คือขอไปชู้มาลีมิทหอจะยืนจังไปนะนั่นเกี่ยวกับบางยืนยาวแล้วก็ในจมูกกันนั่งจ้าแล้วจมูกว่านี่คือยังจังเชงเอามวยถ่วงท่าจบการได้ยืนโจมาเฮาสลบจังให้ยืนเมียนเจียแหละขณะเล็กมวยเล็กปีไอ้เท่หรอกจมูกเมียนเจียกาบังฮอกบังฮานเจียกาประลองประเจงจ้าให้กาประลองประเจงนั่นคือเกี่ยวกับตัวเตตามเป็นคลายหน้าแบบคลายบางคลายหน้าเป็นบังฮานยืนก่อนแต่บังฮานแต่คลายหน้าประกวดคือเกี่ยวกับประกวดจ้าให้ดอกเป็นขมายืนเกบังฮางหรือไทยยุ่งโจรวมบังฮางเจี๊ยะคลายกับไปนี่จ้าให้เจี๊ยะขณะคลายในมีนสำเร็จจ้ายังยื่นเต๋อโจจมูกคลายในมีนสำเร็จที่ฮอท่าคลายมีนสำเร็จโดยที่คลายคลายประเทศเกาหลีคลายประเทศญี่ปุ่นคลายประเทศมาเลเซียมีนสำเร็จจ้ายื่นโจจมูกคลายกับไปนี่นั่งให้มีนสำเร็จจ้าเกอเอาประกวดประเจงเต๋อจ้าปัตตายังทะเลาะประกวดประเจนในประเทศอินเดียยังบานของวันเล็กมุ้ยชนะปีกวันของวุ้นที่คลายกับปีในคลายไอ้ได้มีสำเร็จไปรู้เป็นดอมหล่อให้มีสปอนเพียบคลายได้มีรูปกลมนู้นภาษาอังกฤษวัดคือยังบานจบชนะถัดเล็กมุ้ยในชนะปีกวันของวุ้นให้ยังได้เป็นตัวบานกาความเตาปีจีจุนเดียในขณะกรรมกาเกจีพิเศษคือขนมนู้นไอ้ดอมเรนรามุดีได้เมียในขนมสะเพยคลายเงี้ยมีภาษาอังกฤษคือรู้กวัดหนึ่งจูนเจหนึ่งวันเล็กมวยจูนเตอร์สวามัยบางหนึ่งขยมจ้าได้กวัดแต่การนั้นกวัดเชียร์ชิมพิลิสเตอร์เชียร์บัตเทียนรัดบอหรัดกุชนัดก็ออกตอนไลน์เชียร์หนึ่งโยรันไตรสับไงนี่เต้แล้วกวัดไลน์เชียร์หนึ่งโยรันไตรในประเทศอินเดียคือนเรนทราโมดีได้เพิ่มสกอร์กวัดได้เยอะเหมือนกันสมานให้เงี้ยมเตจมีบเปียกเต้ต่างออกเนี่ยนะครับที่อัดเชียร์ขยมเต้ที่ตาขยมนั่นก็ฮอตจ้าខ្ញុំនឹងដូចជាអួតអាងតែតាមពិតខ្ញុំអត់អួតទេហើយខ្ញុំមានសភើខ្លែងខ្ញុំមានរូបរបស់គាត់ទៀតចា៎គាត់ជូនរង្វាន់លេខ1នៅឆ្នាំ2009គាត់ជាប្រធានរដ្ឋគុជរាតចា៎ដល់ពេលឥឡូវហ្នឹងគឺគាត់ឡើងជានាយករដ្ឋមន្ត្រីឥណ្ឌាលោកនរិន្ទ្រាមូឌីចា៎ហ្នឹងគាត់និយាយប៉ុណ្ណឹងហើយយើងធ្លាប់បានលេខ3នៅប្រទេសចិននៅទីក្រុងវៃហ្វាំងចា៎ខ្លែងឯងហ្នឹងដែរគឺខាងសុខភាពនិងខាងសម្លេងចា៎បានមានដៃសម្រិតមានដៃសម្រិតហើយយើងបានរង្វាន់បន្តបន្ទាប់គឺថាជាខ្លែងនៅទីក្រុងបាស៊ីវូដាំងប្រទេសម៉ាឡេស៊ីហ្នឹងគឺយើងជាខ្លែងមួយដែលថាបង្ហាញអំពីសុខភាពស្អាតហើយប្រណិតជាខ្លែងគេហៅថាខ្លែងលៀតខ្លែងលីថាផ្លែតហ្នឹងគេហៅថាខ្លែងយើងវាតប៉ែតអញ្ចឹងណាចាពួកគេមានតម្រងច្រើនជាខ្លែងមូលជាខ្លែងស្អីអញ្ចឹងយើងបានខ្លែងហ្នឹងគេជាប្រភេទនៃមួយដែរចាអញ្ចឹងលោកជំទាវតាក់ទងនឹងរង្វាន់ដែលបានលេខ1ហ្នឹងជារបៀបខាងយ៉ាងរង្វាន់របស់ហ្នឹងចា៎នេះដូចនេះដូចនៅជាខាងបាស៊ីវដាំងហ្នឹងយើងទៅចូលរួមមិនដែរខាងចា៎គឺថាក្នុងរយៈពេលឆ្នាំ2004រហូតមកដល់ឆ្នាំ2019ខ្ញុំទៅចូលរួមមិនដែរខាងនេះទាំងពីរអ្នកដែរប្រពន្ធហ្នឹងហើយក្នុងនោះក៏មានប្រតិភូមានសមាជិកខ្លែងយើងទាំងអ្នកធ្វើខ្លែងមន្ត្រីរាជការមួយចំនួននៅក្រសួងបរទេសទៅបានចូលរួម
นายมนตรีดิฉันได้นายตามคาดได้กอดที่มันประเทศมันที่แบบทอดคาดยังบันทึกติดจัดไอ้กอดตัวโจรวมได้จ้าแต่เนี่ยต้องนั่นคือท่าตอนใต้ได้ไล่ปีเนี่ยน้องคือตัวโจรวมกอนเทอร์มาเฮาสับคลายอันตรายที่นายติดกองไฟสีบดดังประเทศรอดคุชินัดรอดแต่ในรอดจอฮอบารูประเทศในมาเลเซียนั่นคือท่ายิงแต่ละได้ขามจริงที่เอาในวันนี้คือดำนางเอาทางยืนเตาโจรวมทางอยากไปเรื่องปิดดับดองจ้าบ้านมันได้ข้ามจังยืนทำมันได้ข้ามจ้าจะมันกี่อ่อนนั่นนี่คือเจียรงวันคลายไอเล็กมุ้ยได้โลกจมเตียวนั่งไอ้ดอมบานตัวตัวอัมพีประเทศอินเดียจ้ารงวันเล็กมุ้ยก็พิศาอังเดย์คือเพิ่งคลายข้างในนะคุณซอมคุณซอมประธานติดมารูปร้อยลูกในดันดาโมทีในกอดจุ่มรงวันเล็กมุ้ยแต่ละสวามิงก็มันก็ได้ตัวตัวบ้านอะไรกาบังพอกเนี่ยนี่จ้ะนี่ลงในดันดาโมดีมวยนั่นนี่ลงในดันดาโมดีอ่ะได้กอดมวยจำเพียงเนี่ยคล้ายมันสกอร์เนี่ยเนี่ยเล็กมวยรางวัลเล็กมวยอ่ะจ้ะน้ำปีกอนของบุ้นนะจ้ะลงในเนียงชิตีเมตรัยนี่คือเจียรูเพียบได้อาดัมบานตัดตัวในรางวัลเล็กมวยปีคางประเทศอินเดียคางคลายไอคมาจ้ะจังเนียงขยมจังสมเหตุสัวอาดัมท่าជាទស្សនវិស័យរបស់អាដាមដើម្បីឲ្យយុវជនខ្មែរក្នុងសតវត្សទី21នេះចូលរួមកិច្ចអភិរក្សនិងអភិវឌ្ឍតម្លៃមរតកខ្លែងខ្មែរអញ្ចឹងអាដាមមានទស្សនវិស័យបែបណាសម្រាប់យុវជនយុវតីយើងនៅក្នុងសតវត្សទី21នេះក្នុងគឺជាគោលបំណងរបស់ខ្ញុំពីព្រោះការបង្ហើបខ្លែងប្រជាជាតិកម្ពុជាតែម្ដងជាអ្នកបង្ហើបខ្លែងហើយវាបាត់ទៅថ្មីថ្ងៃកហមទេហើយឆ្នាំ94ហ្នឹងបានរស់ឡើងវិញដោយបានជំរាបឡើងមិញឥឡូវនេះជាទឹកដីសบายរបស់ខ្ញុំដោយគឺយុវជនថ្មីថ្មីឥឡូវទីច្រើនអ្នកហើយផ្ញើរូបថតមកខ្ញុំយុវជនធ្វើខ្លែងមកហោះហើយធ្វើខ្លែងស្អាតស្អាតទៀតគឺខ្លែងឯកនឹងតែម្ដងគឺបើមិនជាឈប់ជំងឺកូវីដទៅយើងមានការប្រឡងប្រជែងធ្វើមហោស្រពខ្លែងហ្នឹងអ្នកទាំងនោះយុវជនទាំងនោះនឹងចូលរួមបង្ហាច្រើននៅក្នុងប្រទេសយើងខ្លែងយើងនេះគេហៅថាស្លាបខ្លែងចា៎កូនខ្លែងនេះកូនខ្លែងអូកូនខ្លែងនេះកន្ទុយខ្លែងចា៎បាទហើយនៅក្នុងកូនខ្លែងហ្នឹងមកយើងចាត់ទុកថាខ្លែងជាខ្លែងមេកូនខ្លែងមេកូនខ្លួននេះគឺកូនគឺជាសំតោសណាជាស្បូនរបស់ស្ត្រីយើងរបស់មាតារបស់យើងចាណានេះគឺជាស្បូនហើយកូននៅខាងនេះយើងមកទៅហើយនេះមេនេះកូនអូចាហើយដល់យើងធ្វើប្រដាស់ហ្នឹងគឺដល់មានរូបគំនូរហ្នឹងដើមគ្មានទេរូបគំនូរចា៎ទើបតែនៅឆ្នាំ94ហ្នឹងយើងផ្ដើមធ្វើគំនូរដែលថាយើងទៅបរទេសទៅគឺគេប្រទេសគេដតីហ្នឹងគេមានគូគំនូរគូអីយើងក៏បានគូគំនូរតាមគេដែលយកប្រាសាទអង្គរវត្តយកប្រាសាទបាយ័នយកអបរាគូចា៎ប៉ុន្តែរូបដែលល្អជាងគេគឺគូទៅត្រូវគឺប្រាសាទអង្គរវត្តល្អជាងគេចា៎បាយ័នយើងគូដែរមិនទៅជាល្អទេប្រសើរហើយរូបដែលល្អនោះគឺប្រាសាទអង្គរវត្តល្អជាងគេទាំងអស់នេះគេហៅថាស្លាបខ្លែងស្លាបខ្លែងហើយឆ្អឹងរបស់វាធ្វើពីឫស្សីចា៎ឫស្សីហ្នឹងយើងបត់ទៅនេះកូនក៏ជាឆ្អឹងឫស្សីដែរហើយនេះឯងចា៎ឫស្សីរបស់យើងនេះធំនេះធំជាងនេះនេះជាឯងហ្នឹងដោយសារល្វីទៅវាមានសម្លេងសម្លេងហ្នឹងវាមិនសម្លេងតែមួយទេគឺសម្លេងផ្លាស់ប្ដូរការថាផ្លាស់ប្ដូរគ្នាគឺដោយសារប៉ោលេនឹងបတ်កបួនបើយើងធ្វើរោគសម្លេងល្អយើងបတ်កមួនបើយើងមិនបတ်កមួនទេក៏មានសម្លេងដែរប៉ុន្តែមិនទៅល្អចា៎បើយើងបတ်កមួនទៅសម្លេងវាផ្លាស់ប្ដូរគ្នាអ្នកណាធ្វើបានដល់ទីសម្លេងគឺអ្នកអន់ពួកគេអូបាច់បានចង់ទៅទីសម្លេងហ្នឹងគឺជាសម្លេងមិនល្អចា
นั่นนะធ្វើបានល្អជាងគេគឺ7សំឡេងហ្នឹងអូហើយណាត់អ្នកដែលធ្វើមិនល្អដូចជាបានជំនាញហ្នឹងគឺតា2សំឡេង2សំឡេងហ្នឹងចាប្រចាំវាស្ដាប់ទៅទឺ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 ចាហើយជាថាចិននៅសម័យឆ្នាំជ័យយកទៅបង្ហោះនៅស្រុកចិនហ្នឹងទឺទឺហ្នឹងគឺថាសំឡាប់ចោលសំឡាប់ចោលអញ្ចឹងបានអ្នកបង្ហោះខ្លាយក៏ណាត់ទៅធ្វើលឺទៅ2សំឡេងគឺចង្រៃហ៎បើចាបើ3សំឡេងឡើងទៅគឺល្អចាហើយសប្តាហ៍នេះខ្វាយយើងធ្វើបានប្រហែល4ឬ5សំឡេងទេចាគឺមិនបានប្រហែលដល់12សំឡេងទេចាហើយ5សំឡេងវិញនៅវាអត់មាននៅក្នុងកំណាប្របស់យើងផងគាត់ថាយើងធ្វើបាន4សំឡេង5សំឡេងហើយដូចខ្ញុំបានជំរាបនឹងថារហូតដល់7សំឡេងលក្ខណៈពិសេសរបស់ខ្លែងឯរបស់យើងគឺសំឡេងផ្លាស់ប្ដូរគ្នាចាសំឡេងវាផ្លាស់ប្ដូរគ្នាបើតែគឺមានតាវីមានតាវីទេដែលមានខ្លែងប្រពៃណីចាណាមានចិនមានជប៉ុនមានអង់ដូនេស៊ីមានម៉ាឡេប៉ុន្តែសំឡេងរបស់វាតែមួយសំឡេងតែមួយសំឡេងរបស់វាតែមួយចាហើយបន្ទាប់ពីយើងទៅគឺខ្លួនគឺខ្លោយខ្លោយខ្លោយចា៎ឡើយនេះគឺមានមួយសំឡេង2សំឡេង3សំឡេងណាចា៎សូត្រតាំងសំឡេងមួយសូត្រដូចយើងនេះចឹងខ្លោយនោះវានឹងងូងហ្មងឡើងទៅលើនោះវាបោះចា៎សំឡេងតែមួយចា៎សំឡេងចឹងខ្ញុំជម្រាបដល់ទៀតថានេះក្លាបនេះមេនេះកូននេះកន្ទុយហើយជាក់ស្ដែងកន្ទុយគឺយើងធ្វើអំពីស្លឹកត្រាំងស្លឹកត្រាំងហ្នឹងនេះស្លឹកត្រាំងចា៎ស្លឹកត្រាំងមើលតាមជំនឿរបស់ខ្មែរយើងគឺថាអានោះបណ្ដឹងខ្មោចខ្លះបណ្ដឹងខ្មោចខ្លះចា៎អញ្ចឹងគឺពួកតាមជំនឿគឺថាជាជំនឿអបិយជំនឿណាចា៎គឺកតុលគឺបានថាស្លឹកត្រាំងឯងស្លឹកត្រាំងចា៎អញ្ចឹងគឺថាក្រោយមកមានអ្នកអុសស្នោតធ្វើឲ្យខ្លាញ់របស់យើងបាក់អលួតបានពីនេះពីជឿខ្លះជឿថាខ្លែងចង្រៃចាគឺចង្រៃហ្នឹងក៏ទៅខ្លែងជាខ្លែងតែចង្រៃបើខ្មោចខ្លាចចង្រៃកន្លែងណាចាអីដងខ្ញុំសុំបញ្ជាក់អំពីហ្នឹងឧបករណ៍នឹងសំឡេងហ្នឹងគឺចាខ្លែងហ្នឹងគឺដែងនេះហ្នឹងយើងធ្វើពីឫស្សីចាដែងហ្នឹងគេហៅថាដាក់ដើម្បីធ្ពក់ទៅលើខ្លែងហ្នឹងចាហ្នឹងធ្វើពីឫស្សីហើយនឹងនេះគេហៅអណ្ដាតឯកហ្នឹងគឺធ្វើពីផ្ដៅអូចាធ្វើពីផ្ដៅហ្នឹងគឺថាផ្ដៅហ្នឹងគឺថាគេកាប់រោផ្ដៅមកគេយកមកជួជាមួយអាដែងភ្នំថ្មឲ្យគុណបន្តិចដើម្បីឲ្យវាត្រង់ណាព្រោះផ្ដៅវាច្រើនវាចវាច្រើនតែកោងណាអញ្ចឹងគេយកមកជួជាមួយភ្នំថ្មហ្នឹងຕົងថាជាមួយសប្ដាហ៍ពីរសប្ដាហ៍អីចឹងដើម្បីឲ្យវាធ្ងន់ទៅវាត្រង់បានគេយកមកនេះវាហ្នឹងទៅពុះវាទៅដើម្បីធ្វើជាបន្ទះផ្ទះហ្នឹងដើម្បីយើងមកធ្វើជាអណ្ដាតឯកហ្នឹងគេហៅអណ្ដាតឯកអណ្ដាតឯកបានដូចដែលខ្ញុំមានប្រសាសន៍ហើយគឺថាគេបិទកមូលនៅជុំសងខាងដើម្បីឲ្យវាលឺចូលទៅរស់នៅពេលដែលវាត្រូវខ្យល់ទៅវាតបាញ់អញ្ចឹងតបាញ់ទៅដល់ពេលប៉ះខ្យល់ទៅវាលឺសំចេញសំឡេងតាមហ្នឹងចា៎ហើយយើងមិននឹកស្មានទេណាចាដល់ពេលយើងស្ដាប់ទៅបានដឹងថាមិននឹកស្មានអ្នកខ្លះគេមកមើលថាមើលទៀតពួកជាជាតិជាជនបារាំងពាជនពួកនៅអាស៊ីទាំងអស់ដែលថាលឺសំឡេងនោះវាឆ្ងល់ឬជាបណិតមើលថាមានអីបានលឺសំឡេងហ្នឹងចានេះវានេះគេហៅសាយអាយនេះអាខ្សែនេះចាប់ពីនេះមកគេហៅសាយអាយចាហើយបើសិនជាគេធ្វើពីស្លឹកខ្នោតក៏បានដែរឬសូមសំឡេងព្រោះសម្រាប់របស់ទីទូចហ្នឹងអាខ្លែងទីទូចហ្នឹងធ្វើពីស្លឹកខ្នោតស្លឹកខ្នោតនេះសំឡេងព្រោះតែឆាប់លហែកឆាប់លហែកបើកដៅវាអត់មានខូចទេវាអត់មានខូចទេអត់មានលហែកទេពេលវាខ្លាំងចោលតែវារហែកដូចថាខ្យល់ខ្លាំងខ្លាំងមែនទេចាចាលោកគំទាវអានឹងប្រហែលប្រវែងយើងធ្វើប្រហែលមានប្រវែងប្រមាណម៉ែត្រទៅតាមអាស្រ័យទៅតាមទំហំខ្លែងនៅខ្លែងធំនោះអញ្ចឹងយើងធ្វើធំដែរដាក់ទៅពួកលើខ្នងឲ្យវាសមនឹងខ្លែងមកតែខ្លែង2ម៉ែត្រអានឹងក៏ត្រូវ2ម៉ែត្រ2ម៉ែត្រដល់ទៅជាទូទៅយើងធ្វើប្រមាណបរទេសហ្នឹងខ្លែងរបស់យើងមានទំហំប៉ុន្មានឯដង1ម៉ែត្រ80 1ម៉ែត្រ80ចាអញ្ចឹងឯងហ្នឹងមានប្រវែង1ម៉ែត្រ80 80ដែរបាទឯងហ្នឹងមានប្រវែងតែ1ម៉ែត្រ80ហើយយើងធ្វើធំទៅដាក់កប៉ាល់ហោះមិនបាទគឺប្រហែលដាក់យើងដាក់កេះដល់ឥឡូវហ្នឹងខាងអ្នកខ្លែងនេះគឺជំនាញធ្វើហ្នឹងគេធ្វើឆ្នៃគេថាមូលវិសគេកាត់ពី2អញ្ចឹងទៅណាក្មួយហើយមូលវិសវាទៅ
ដល់ពេលឲ្យដាក់នៅក្នុងកេសទៅវាខ្លីបន្តិចដើម្បីដឹកយើងទៅបានគាត់ថាដល់ពេលទៅដល់យើងត្រូវតម្លើងនឹងវាយូរឲ្យទៅយើងកាលវាអត់ទៅអត់ទៅល្អដូចអារបស់វាតែមួយអញ្ចឹងទេណាចាយើងកាលទៅវាខ្លខ្លក់យើងកាលទៅវាក៏ល្អយើងកាលក៏វាបោះទៅវាមិនជាប់ដោយឲ្យយើងខ្លែងដែលយើងធ្វើវាអីមិនស្អីតែមកដើមអញ្ចឹងហ្មងចាំវាស្រួលចាខ្ញុំថាវាមិនងាយស្រួលទេណារឿងការធ្វើយើងយកធំទៅចាដាក់ជូនទៅចាក៏បានការដាក់ជូនអញ្ចឹងលោកជំទាវខ្ញុំចង់ដឹងថារយៈពេលនៃការធ្វើវិញតើប្រហែលរយៈពេលប្រហែលទៅទៅអាចបានខ្លែងឯកមួយយើងយកមកប្រើប្រាស់បានអូបើនិយាយពីខ្លែងចាប់ពីផ្ដើមពីដំបូងចាលម្អមិនជាបញ្ហាទេការធ្វើខ្លែងចាលម្អគឺម៉ាក់ធ្វើឯងធ្វើឯងលម្អយ៉ាងម៉េចលម្អត្រង់ទៅលឺល្អទេឬក៏មិនលឺល្អចាអញ្ចឹងគឺយ៉ាងច្រើនមួយអាទិត្យទាំងឯងទាំងខ្លែងយើងធ្វើបានខ្លែងដែរចាខ្លែងមួយហ្នឹងគឺមានតែឯងហើយបើយើងធ្វើលះមួយអាទិត្យក៏បានពីរដែរតែវាមិនស្អាតស្អាតទេណាចាហើយលក្ខណៈពិសេសដែលខ្ញុំមិនអាចជិះបានគឺយេតនៅទីក្រុងយេតប្រទេសបារាំងឆ្នាំ2018ហ្នឹងគឺដើម្បីបារាំងគឺចង់លើសូឯងចាទៅលើហ្នឹងវាមិនទៅលើចាអត់ទៅលើមកប្រាដាក់ microphone ជាប់នឹងទីនេះអូដាក់នៅទីនេះចាដាក់ microphone ធំណាចាដាក់នៅនេះតើចាំមកលើអូដាក់ microphone នៅក្នុងកន្លែងកោះហ្នឹងគាត់ទឹះទៅលើទាំងអស់ជឿមកដល់ក្រមច្បាស់ចាច្បាស់ហើយហ្នឹងដល់ខ្ញុំមិនអាចទៅតាមក្រុមខាងទីតាមម៉ៃក្រូហ្វូនទៅនៅទៅឆ្នៃបន្តិចតោខ្ញុំថែមតិចទៅសុំដោយសារថាយើងឃើញថាក្នុងរយៈមួយអាទិត្យដែលស្វាមីខ្ញុំមានប្រសាសន៍ហ្នឹងគឺក្នុងលក្ខណៈដែលយើងមានវិស័យស្រាប់មានឯស្រាប់ហើយយើងមានប្រដាប់ប្រដាយើងរួចហើយយើងអាចធ្វើបានរយៈពេលមួយអាទិត្យចាចំពោះខ្លែងធំហ្នឹងណាចាប៉ុន្តែបើសិនជាយើងមិនទាន់មានវិស័យគេត្រូវកាប់យកមកដើម្បីត្រាំទឹកព្រោះឥឡូវហ្នឹងគេមានថ្នាំលាបដែរគ្រាន់តែយើងកាលយើងវាមិនប្រកាសថាវាអាចស៊ីអាខ្មោចនឹងវាស៊ីអាស័យហ្នឹងចាអញ្ចឹងមានងាយពុកចាអញ្ចឹងគេកាប់អាស័យហ្នឹងគេយកមកគេត្រាំទឹកដើមណាគេត្រាំទឹកមកខែមួយខែណោះដើម្បីឲ្យវាស៊ាំនឹងអាដេញដូចយើងត្រាំស្លឹកអញ្ចឹងណាស៊ាំដើម្បីកុំឲ្យការពារសក់កុំឲ្យស៊ីហើយដល់ពេលហើយបានគេឲ្យស្ងួតហើយទាំងបដៅហ្នឹងគេឲ្យធ្វើឲ្យត្រង់ហើយបានគេយកមកធ្វើអញ្ចឹងក្នុងរយៈពេលមួយអាទិត្យហ្នឹងចំពោះអ្នកដែលប្រកាយធ្វើខ្លែងដែលមានលេងថាគេចិត្តឯងថាប្រកាយឬថាធ្វើខ្លែងជាប្រកាយហ្នឹងគេធ្វើក្នុងមួយអាទិត្យបើសិនអ្នកដែលមិនសូវជាទីទេធ្វើប្រហែលជា10ថ្ងៃឬក៏កន្លះខែហ្នឹងគឺមានទឹកចាអញ្ចឹងអញ្ចឹងរយៈប៉ុណ្ណឹងចាអញ្ចឹងតាមការកត់សម្គាល់របស់លោកជំទាវហ្នឹងយុវជនយុវតីយើងកម្រិតណាដែរដែលគាត់ចេះធ្វើអាខ្លែងឯកហ្នឹងលោកជំទាវបើយើងរៀនចេះបើយើងមិនរៀនមិនចេះអាស្រ័យទៅលើការព្យាយាមហើយនឹងការដឹងចង់រៀនសូត្រឲ្យចេះផងទេបើមិនដូច្នេះយើងមិនចង់រៀនព្រោះយើងរៀនមិនក៏មិនចេះដែរចា៎តែបើមានអ្នកកន្លងមកមានបទពិសោធន៍មានពុកម៉ាមានយើងយុវវ័យមួយយុវតីមួយគាត់ទន្ទឹងតែគាត់ដូចជាអាយុ8ដល់10ដល់20ដែរនេះគាត់ចេះធ្វើចា៎គាត់ចេះធ្វើខ្លែងគាត់ទៅសុំរៀនណាចាគាត់ទៅសុំរៀនខាងនេះហ្នឹងគាត់បង្រៀនទៅលោកសារ៉េតហ្នឹងគាត់បង្រៀនចេះធ្វើនាងហ្នឹងចាតែក្នុងរយៈពេលប្រហែលជាមួយខែហ្នឹងទៅរៀនរាល់ថ្ងៃដែរណាទៅរៀនរាល់ថ្ងៃគាត់អាចធ្វើបានចឹងសប្ដថ្ងៃហ្នឹងមានសិស្សច្រើនទេលោកជំទាវពេលឥឡូវដោយសារបញ្ហាកូវីដទៀតក៏បាត់ទៅពីមុនមានពីមុនមានច្រើនរៀនណាចាតែគាត់លោកសារ៉េតហ្នឹងគាត់ដោយសារបង្រៀននៅកន្លែងប្រតិខ្លាញ់យើងណាចាមានសិស្សសិស្សនៅមហាវិទ្យាល័យខាងនៅភូមិសកលភូមិភ្នំពេញហ្នឹងគាត់មានទៅគេឲ្យធ្វើពីទឹកបាត់សេសារណាអំពីខ្លែងអញ្ចឹងគាត់ក៏ទៅសុំរៀនហើយរៀនទៅគាត់មានក្រុមគាត់មួយ10អ្នកឬក៏5 6អ្នកអញ្ចឹងគាត់ទៅសុំរៀនទៅគាត់ចេះធ្វើហើយគាត់ក៏ធ្វើបានខ្លែងហ្នឹងហើយគាត់បានយកខ្លែងហ្នឹងទៅចូលរួមប្រកួតនៅក្នុងមហាសកលខ្លែងជាតិនឹងទៀតចាចាហើយបានជាប់អត់បានដែរគេថាជាប់ជាប់ខ្ញុំបានតាមចាចាជំទាវចាចាចាលោកជំទាវចេះធ្វើទេចេះដែរខ្ញុំចេះធ្វើដែរតែមិនធ្វើប្រកបទេមានតែសាលារៀនផុតខ្ញុំទៅចាគឺមានយុវជនច្រើនអ្នកចាធ្វើខ្លែងបានល្អល្អចាអាដាមអាយទៅលឺសំឡេងល្អខ្លែងទៅលឺសំឡេងល្អប៉ុន្តែ
ควาดมันเกี่ยวกูด้วยควาดมันคืนยืนสนับปอบัดไอ้ยาหมอกยังมีไม่ใช่จังมันทางยื่นเผยมีปัญหาที่ทำรีบจอมมาเอาสระคล้ายขนมกำลังเคี้ยวมันบอกยื่นทางเป็นกำลังเคี้ยวจ้าเราเคี้ยวคุณมุ่นนำใบประลองนำใบประกุดเอาเอามาเนี่ยเนี่ยคือทางขัดคำกำลังฟื้นได้นำใบโจรุ่มโยมาประกุดจ้าโยมาประกุดได้บ้านหนองวานให้บ้านจีเกตยูเซียจังได้มาดูคำกำลังจ้ายังยื่นไอ้เราเนี่ยได้เคี้ยวคือทางการเนี่ยเป็นทายิ่งคือมหาสารคลายจริงนะจ๊ะจ้ะคืออาดรอบาจ้ะไอ้ดอมโลกนั้นเนียงจิตตีเมตรัยในไปนี้กิจสัมผัสเราไปยังเนียงขย่มจีมวยนังไอ้ดอมซ้ำสระนังโลกจมเตี้ยวบานเชียนหมกดอกตีบรรจบหายขณะไปนี้ได้เนียงขย่มส้มกรบคลายหย่อมนอกุนดอไอ้ดอมนังโลกจมเตี้ยวได้บานจมนายไปไปเลี้ยดอมเยนดอมไล่บานดอกบัดสัมผัสดอกกรมการเงียบยังขย่มจ้ะให้เนียงขย่มส้มกรบพลายนอกุนดอลแอดดอมหนังโลกจมเตี้ยวกับโดยเฉียอ้อโลกแนเนียงแตงอ้อส้มตัวบานในปดปอแตงบุญประกาศกับใบเคลียงเคลียดลายเนียงขย่มไว้บัดเตยหนังกรมกลางเงี้ยซาฟอมเย็นอยู่แบบใบไผ่ม้วยส้มอ้อกุนส้มกรบเลีย